ចូលមួយអានេះយើងចូលមួយមួយមួយពីរបាទដល់ថាស្មើតែតែអស់ក៏ហើយថាអត់ទៀតទេទេប្រាប់ តែគឺទឹងបើកលបងអស់ អញទៅដល់ហើយអត់ទៀតហើយក៏វារមើលដែរជួយវិញដែរឲ្យមកប្រហែលចុះ បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃសៅរ៍ហើយពួកយើងបានមកលេងខាងកោះស្លាកែត Studio បាទនៅម្ដុំគៀនស្វាយកន្លែងនេះគឺកំពុងតែពេញនិយមនៅក្នុងសង្គម Facebook សង្គម social media បាទខ្ញុំមកថ្ងៃចូលឆ្នាំថ្ងៃទី1ហ្នឹងគឺអត់មានកន្លែងអង្គុយទេអញ្ចឹងមកថ្ងៃនេះម្ដងទៀតថ្ងៃសៅរ៍មកកន្លែងនេះបើសិនជាបងប្អូនមកសៅរ៍អាទិត្យឬក៏បុណ្យទានខ្ញុំ recommend ឲ្យ book ទៅកន្លែងគេមុនពីព្រោះអីពេលខ្ញុំមកថ្ងៃចូលឆ្នាំហ្នឹងគឺអត់មានកន្លែងអង្គុយទេបាទកន្លែងនេះថ្ងៃសៅរ៍តែខ្ញុំបាន book មុនអញ្ចឹងហើយមានកន្លែងកញ្ចោះមានអីអង្គុយអញ្ចឹងណាបាទអញ្ចឹងវីដេអូមួយនេះយើងនឹងទៅញ៉ាំអីនៅកន្លែងកោះស្លាកែ Studio បាទបាទពេលយើងមកដល់កន្លែងនេះយើងម្នាក់ម្នាក់ត្រូវការទិញសំបុត្រក្នុងម្នាក់គឺ3ដុល្លារក៏ប៉ុន្តែ3ដុល្លារហ្នឹងយើងអាចដូរទៅជាគេហៅកាហ្វេភេសជ្ជៈអីផ្សេងផ្សេងៗឬក៏គេហៅមានកម្មវិធីដូចជាកន្លែងក្មេងៗហែទឹកកន្លែងអីចឹងណាបាទអញ្ចឹង3ដុល្លារហ្នឹងកុំគិតថាយើងចំណាយ3ដុល្លារហើយអត់បានឯមកវិញយើងចំណាយ3ដុល្លារក៏ប៉ុន្តែយើងនឹងបានដូរអាហ្នឹងទៅជាភេសជ្ជៈឬក៏កន្លែងក្មេងៗអាចមុជទឹកបានអញ្ចឹងណាបាទអានេះភាគច្រើនគឺដែលគេល្បីហ្នឹងគឺផ្ទះបុរាណមួយបាទឥឡូវខ្ញុំមកដល់ហើយនេះខាងនេះនេះគឺគេតុបតែងស្អាតមែនតើកន្លែងនេះតើថតដ្រូនមកឃើញស្អាតបងប្អូនគូប្រេងព្រឹត្តណាស្អាតណាស់ផ្ទះបុរាណឈ្មោះល្វែងច័ន្ទបាទហើយកន្លែងនេះដូចខ្ញុំនិយាយយើងចំណាយ3ដុល្លារដែលយើងចូលមក entrance fee ហ្នឹងក៏ប៉ុន្តែកន្លែងនេះគឺមានកន្លែងអាងទឹកធំមួយដែលក្មេងៗឬក៏ចាស់ៗអាចមកមុជទឹកបានតិចទៀតអាមនុស្សមកច្រើនខ្ញុំមករៀងបន្លំតិចដោយសារយើងចង់មកថតអញ្ចឹងណានេះដូចកូនក្មេងគេមុជទឹកមានអីអញ្ចឹងទៅហើយមើលទៅស្ងប់ស្ងាត់ហើយអមទៅដល់ដើមឈើមើលទៅសប្បាយបាទថ្ងៃឡើងអាមនុស្សច្រើនហើយនៅខាងក្រោយក៏គេមានកញ្ចោះកញ្ចោះមាត់ទឹកដែលយើងអាចអង្គុយកំងមហូបឆ្ងាញ់ឆ្ងាញ់អង្គុយ relax បានអញ្ចឹងណាផ្ទះបុរាណនេះមើលទៅទំនងមែនតែននេះឡើងលើផ្ទះគូប្រេងព្រឹត្តបាទល្វែងច័ន្ទភាគច្រើនកន្លែងនេះគឺអ្នកដែលគេហៅមកថតរឿងមកថតអីហ្នឹងឲ្យតែផ្ទះបុរាណហ្នឹងគេមកថតកន្លែងនេះហើយ អានេះថតពីលើទៅវិញមើលតែសភាពស្អាត នេះបិទទៅណែនេះសតបោះមកអានឹងវាទៀតណែបាត់ចឹងបើទៅហើយទៅចាក់គាត់ឡើងជាចាក់គាត់ទៅឡើងចឹងទៅធ្វើចរាចរណ៍ចាំវាចង់ទឹះចឹងមើលទៅមិនទឹះហើយមកបុរាណចឹងមកតែហ៊ាននេះឯងឡើងចឹងចរាចឹងហើយដូចចេះ បាទហើយកន្លែងនេះក៏គេមានគេហៅសេវាកម្មអាវថតសម្រាប់ pre wedding ឬក៏អីចឹងណាយើងចង់ថតជាលក្ខណៈបុរាណបុរាណក៏គេមានតុបតែងឲ្យយើងដែរហើយគូប្រេងព្រឹត្ត The Priceless Memories នៅផ្ទះប្តីអូនទៅក្រៅប្តីអូន។ នេះតែបណ្ដេញថាវាព្រឹកវាព្រេងវាតែ ណែប៉ុណ្ណា បាទនៅចិត្តកន្លែងអាងហែលទឹកហ្នឹងក៏គេមានគេហៅម៉ាតដែរមានលក់ដូចជានំការ៉េមទឹកភេសជ្ជៈអីចឹងណានេះម៉ាតហើយនិយាយទៅត្រជាក់ស្រួលចង់និយាយថាស្មាននេះវាអត់ទាន់ក្តៅប្រហែលទេក៏ប៉ុន្តែប្រហែលជាម៉ោង2 10អីហ្នឹងយើង expect ថាវាក្តៅចឹងណាក៏ប៉ុន្តែមានដើមឈើមានអីច្រើនហើយក៏គេមានកញ្ចោះមានអីនៅខាងក្រោយក្រោយកន្លែងអាងទឹកដែរអញ្ចឹងថតលេងលេងសិនទៅថតត្រួសត្រាសបង្ហាញបងប្អូននៅកោះស្លាកែត Studio នេះមានអីគេខ្លះអញ្ចឹងកន្លែងនេះគឺមានម្ហូបគេហៅបាយលក្ខណៈកំងអីចឹងណាហើយមាននំគ្រក់មានបាញ់ឆែវមានអីដែរហើយដូចខ្ញុំនិយាយហ្នឹងខ្ញុំមករៀងព្រលឹមតិចចឹងតិចទៀតបានយើងគេមានមនុស្សមកច្រើនបានគេចាប់ផ្ដើមនេះចឹងណាឃើញច្បាស់ហើយ ឃើញ ណានេះច្បាស់ស្អាតហើយណាតហក់ទឹកមួយទៅតមួយហក់ទៅ1 2 3ហក់អូច្បាស់ទេងហ្មងឬក៏និយាយថាបរិវេណកន្លែងកោះស្តាកែតនេះគឺដូចជា10ហិកតាទៅដល់ខាងក្រៅទីអញ្ចឹងណាពេលដែលខ្ញុំបោះទៅហ្នឹងបងបងប្អូនអាចទស្សនាឃើញបានហើយមើលនៅកន្លែងយើងដើរនេះគឺស្ងប់ស្ងាត់ហើយអមទៅដោយដើមឈើស្រស់ស្អាតមែនតែនធ្វើឲ្យបរិយាកាសហើយនឹងធាតុអាកាសអត់សូវក្តៅប្រហែលទេអានេះគេធ្វើជាលក្ខណៈ studio យ៉ាងមួយទៅគេមកថតគេហៅ MV មកថតផ្សាយពាណិជ្ជកម្មអីចឹងទៅណាហើយកន្លែងនេះគឺនិយាយទៅសបាយបើសិនជាមនុស្សមកច្រើននិយាយទៅតិចទៀតថ្ងៃឡើងមកមនុស្សមកច្រើនកន្លែងនេះដែលខ្ញុំនិយាយហ្នឹងគឺមានតកកឈូសមានចាក់នំគ្រក់បាញ់ឆែវ នេះគេធ្វើឲ្យយើងឲ្យស្រាប់យើងកំងទៅគេដាក់ឲ្យយើងអានេះតកកឈូសកន្លែងនេះគេមានលក់ភេសជ្ជៈយើងចង់កំងអីបានអញ្ចឹងនៅកន្លែងគេអង្គុយឡើងទៅជាក់ស្រួលហ្មងអានេះការ៉េមខ្មែរអានេះការ៉េមខ្មែរអូអានេះការ៉េមអាពេលយើងនៅទូចទូចណា Oh my God, bring back so many memories. ហើយនឹង logo ការ៉េមខ្មែរ ហើយនឹង ក៏តាំងហូរដាក់ទៀត រៀនកៃរៀនទៅ អានេះបើសិនជាយើងមិនចង់គេហៅអង្គុយកញ្ចោះមកអង្គុយកន្លែងនេះហូបតានំគ្រក់ហូបតាបាញ់ឆែវបន្តិចតួចទៅក៏ឆ្អែតដែរបងប្អូននិយាយទៅកន្លែងនេះគឺ relax មែនតើហ្មងដល់កន្លែងនេះគឺក៏មាននំគ្រក់នំគ្រក់ហើយនឹងបាញ់ឆែវមាននំគ្រក់បាញ់ឆែវហើយនំពុំនំពុំ vậy như saoគេដាក់បានបានហ្នឹង ខាងគាត់កំពុងតែរៀបចំចាក់នំគ្រក់នំគ្រក់ហើយក៏មានបន្លែគ្រប់មុខនៅខាងក្រៅអញ្ចឹងណាមើលទៅទំនងនេះមានដូចជាអីគេបុកល្ហុងបាញ់ឆែវប្រហិតចៀននំគ្រក់នំពុំនំបញ្ចុកនំអន្សមជ្រូកម្ជូរចម្រុះតកកឈូសការ៉េមខ្មែរ ខាងក្រោយមានចង្កឹះនៅខាងនោះ អានេះកន្លែងក៏លក់នំបញ្ចុកបងប្អូន បងបងចង់ដាក់កូនចាន់មាន មាននំបញ្ចុកមានលបាយនេះមានគ្រឿងមានអីចឹង បងអរគុណបងបងអធិស្ឋានបងបានបង នេះខាងខាងនេះ នេះសឡ ខាងណាហើយ ចាចា គាត់មានតែយងជ័យច្រើនណា ចានេះ អរគុណបង ខ្ញុំមួយទៀតដែរខ្ញុំជែកហើយវាស្បៃ បងគ្រប់3ណាបង អ៊ីមានស្លយគេខ្លះ ចាមានខ្លះណាំយ៉ា ណាំយ៉ា ចា ណាំយ៉ា អានេះខាងនេះខ្មែរ ខ្មែរ ហើយខាងនេះទឹកម្ហិច អូមានទឹកម្ហិច ចា អានេះក៏ហៅថាណាំយ៉ាអានេះស្លខ្មែរ ស្លខ្មែរណាំយ៉ា ហើយនេះទឹកម្ហិច ទឹកម្ហិចនេះកូនផ្ទះនេះ បើឲ្យមកមួយថ្ងៃអត់ហូបឲ្យគាត់ផង អានេះតែថ្ងៃឡើងគឺមនុស្សមកអ៊ូអរច្រើនអញ្ចឹងណាចឹងដូចខ្ញុំនិយាយចឹងពេលតែបង3ដុល្លារហ្នឹងគឺយើងអាចមកដូរជាលក្ខណៈភេសជ្ជៈក៏បានម្ហូបក៏បានដូចជាយើងនំគ្រក់នំពុំបាញ់ឆាវហើយនឹងនេះហ្នឹងគឺយើងអាចដូរជាគេហៅម្ហូបឬក៏ភេសជ្ជៈបានភាគច្រើនគឺដាច់ស្លខ្មែរយើងស្លប្រហើរ តែតែដាក់ដល់មិនហ្នឹងដល់ឯងអត់ជឿ អត់ទេអត់ហូបហូប នំកងខ្ញុំយកមកមកខ្ញុំកងមកប្រអប់ប្រអប់ខ្ញុំមួយដាក់មកតាមប្រអប់ ខ្ញុំកលែងតាម ខ្មែរបាទមកខ្ញុំទៅចុះ ដូរចាបានមួយមកបាត់គេបងប្អូនតែស្ទើររបស់បន្តិច ហ្នឹងហើយខ្ញុំមកគេថែមយកទៀត នេះទេ ញ៉ាំទិញឆ្ងាញ់ គេឥឡូវគេខាច់គេខាច់នេះគេយកទីមកហើយ អ្នកដែលគេអាចទៅពិលហុកហុកហើយអ្នកដែលគេចូលចិត្តហុក ក៏បានតាមបានហ្នឹង អានេះកោះស្លាកែត Studio Blending Culture and Nature អានេះព្រះព្រំ Lord ព្រំរូបចម្លាក់ព្រះព្រំត្រូវបានសាងសង់ឡើងក្នុងរចនាបថកោះកេររូបចម្លាក់នៃកំពូលទេវៈអង្គរនេះត្រូវបានតម្កល់លើអត់សូវចេះខ្មែរទេដែលបានរចនានិងលម្អទៅដោយក្បាច់អង្គរយ៉ាងប្រឌិតដែលជាក្បាច់វិចិត្រសម្រាប់ប្រើប្រាស់ដើម្បីលម្អលើសំណង់ពិសិដ្ឋដែលបាទអានេះហើយដែលគេហៅថាព្រះព្រំដែលគេសាងសង់នៅលើប្រាសាទកោះកេរហ្នឹងបាទបាទហើយកន្លែងនេះក៏គេមានទូកហើយនឹងគេហៅកងានបើសិនជាបងប្អូនចង់គេហៅជួលជិះកងានឬក៏ជិះទូកដូចខ្ញុំនិយាយអញ្ចឹងនេះទូកនៅមុខហ្នឹងយើងអាចធ្វើជាថតក៏បានថតជាលក្ខណៈ pre wedding ឬក៏បុរាណអញ្ចឹងគេមាននេះទឹកគេមួយអាចថតបានអញ្ចឹងហើយក៏គេមានកងានគេហៅនៅនេះគេហៅកងានទូកហ្នឹងយើងអាចជិះពីរនាក់ជិះចាវលេងអញ្ចឹងណានៅក្នុងស្ទឹងគេហ្នឹងបាទក្នុងទឹកគេហ្នឹងបាទហើយពេលយើងចោះនៅកន្លែងនេះហ្នឹងយើងទៅដល់កន្លែងកញ្ចោះដែលយើងអង្គុយនៅលើទឹកហ្នឹងណាបាទដែលយើងចោះទៅចាប់ពីស្មានេះទៅគឺចាប់ដើមមានមនុស្សមកហើយយើងដើរជុំវិញហ្នឹងទៅដល់ខាងនោះបានយើងចោះកញ្ចោះយើងមានកញ្ចោះគេអង្គុយបាទអញ្ចឹងទីធ្លាកន្លែងនេះគឺធំដូចខ្ញុំនិយាយអញ្ចឹង10ហិកតាហើយគេបែងចែកជាគេហៅមានទឹកផងកន្លែងកញ្ចោះផងកន្លែងគេធ្វើផ្ទះបុរាណផងហើយនៅខាងខ្ញុំថតមិញហ្នឹងគឺកន្លែងគេហូបគេហៅបាញ់ឆាវនំគ្រក់នំពុំអីផ្សេងទៀតអញ្ចឹងណាអាហារហ្នឹងយើងអាចនិយាយថាអាហារសម្រន់កន្លែងនេះគេធ្វើជាផ្ទះបុរាណនិយាយទៅស្អាតណាកន្លែងនេះមកលើកទី1ហើយក៏ជក់ចិត្តដែរមកគេហៅមកហើយចង់មកទៀតអញ្ចឹងណាបាទចឹងមិញខ្ញុំបានសួរបងស្រីកន្លែងនេះបើកបានប្រហែលឆ្នាំហើយគាត់ថាកន្លែងនេះផ្ទាល់គឺបើកបាន3ឆ្នាំហើយក៏ប៉ុន្តែកន្លែងយើងកន្លែងគាត់ចាក់កន្លែងអីហ្នឹងគឺបើកបានប្រហែលជា7ខែទេបាទចឹងពីមុនក៏អត់ទាន់មានទេគឺតាមតាប្រហែលជាដើមឆ្នាំចុងឆ្នាំ2024ហ្នឹងមកគេចាប់ដើមបើកជាលក្ខណៈ ធ្វើជាមានចាក់បញ្ឆេះមាននំពុំនំគ្រក់អីចឹងណាពីមុនគឺមានតែកន្លែងគេថត studio ហើយនឹងកញ្ចក់ខាងក្រោយនេះនំគ្រក់អីចឹងទៅគេមានគេហៅដូចជាទឹកជ្រលក់ទឹកអីចឹងណាបងប្អូនទឹកជ្រលក់ដាក់យើងសាប់សាប់ចឹងយើងស្រួលមានសណ្តែកដីមានសភាមានគេហៅដាក់សោះដាក់អីចាស់ដាក់សោះដាក់អីនិយាយទៅដាក់មួយ set របស់គេចឹងណាស្រួលយើងហូបមាននំកងទេណាកងបាទខាងនេះគឺមានប្រហិតចៀនប្រហិតចៀនយើងអាចកំងបានអានេះនំគ្រក់បងប្អូនណានំគ្រក់ខ្ញុំកំងឲ្យគាត់រៀងក្រៀមបន្តិចមានទឹកជ្រលក់ដែលខ្ញុំថតហ្នឹងបាទតើបងប្អូនហូបនំគ្រក់បាទនំគ្រក់អូក្តៅអូក្តៅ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 នំគ្រក់យើងហើយខ្ញុំចូលចិត្តដាក់ចូលទឹកសោះមកស្រួលយើងហូបចឹងណាគេដាក់ឲ្យយើង2 4 6បាទ6អូយក្តៅអូក្តៅតែទឹកជ្រលក់គេឆ្ងាញ់អូទឹកជ្រលក់គេ so good យើងមានជំរើសចង់និយាយថាបើសិនជាយើងចង់ហូបនំគ្រក់ក៏បានបញ្ឆេះក៏បាននំបញ្ចុកក៏បានតែអត់ទាន់ឃើញបញ្ឆេះទេបញ្ឆេះប្រហែលជាថ្ងៃឡើងមកគេចាប់ដើមចាក់ឃើញតែនំគ្រក់នំពុំការ៉េមខ្មែរនំពុំនំអីចឹងណាបាទហើយនំគ្រក់មួយម៉ោង10:40ឃើញថាភ្ញៀវមកច្រើនហើយកន្លែងនេះបើសិនជាអត់បុកគេមុនទេសៅអាទិត្យគឺស្បៃហើយបាទគ្មានកន្លែងអង្គុយទេមកដូចខ្ញុំម៉ោង8 8កន្លះម៉ោង9ម្ដងនេះអូខេហ្នឹងណាអូនំគ្រក់នេះគឺឆ្ងាញ់គេចាក់មកភ្លាមៗវារៀងក្តៅបន្តិចខាងនេះក៏មានបុកល្ហុង យកក៏ឆ្មាទីមកយកណាកំប៉ុងធំមក ក្តាមប្រៃមានល្ហុងមានពីប៉ោះមានអីគ្រប់មុខចឹងទឹកសោះគាត់ដាក់ចឹងមករួចហើយក៏បុកឲ្យចូលជាតិទៅគឺហើយបុកល្ហុងមានទឹកកាពិមានអីទៀតអានេះការ៉េមខ្មែរបងប្អូនស្មៃនឹងទៅឃើញចាប់ដើមមានមនុស្សមកច្រើនអានេះបាញ់ឆែវក៏ចាប់ដើមចាក់មិញហ្នឹងគ្រឿងគេមានអីទឹកជ្រលក់មានអីចឹងណាហើយគេមាន ទិញឲ្យគេដាក់អានេះឲ្យយើង ទុកដើរទៅវាបាយហ្នឹង នំគ្រក់ គាត់មួយដល់ អាយុពេលយើងទិញបានដែរបានលំយកបានហើយ សាន់បងបងចាំតិចណា តែសភាពកន្លែងនេះស្អាត មានទឹកមានដើមឈើមានអីខាងលើហ្នឹងគេមានកញ្ចុះទៀតបាទមិនបាច់ទៅអង្គុយខាងទឹកហ្នឹងក៏បានអង្គុយនៅផ្ទះនេះស្បូវគេហ្នឹងក៏មានដែរតែបើសិនជាចង់អង្គុយនៅមាត់ទឹកមាត់អីហ្នឹងគឺខាងយើងដើរទៅខាងក្រោយទៀតអញ្ចឹងណានេះខាងកញ្ចុះនៅខាងក្រោយ និយាយទៅកន្លែងនេះធំណានេះកញ្ចុះនេះធំខាងក្រោយហ្នឹងដូចជារៀងទូចខ្យល់លហៀកហៀកចឹងអូស្រួលនេះយើងថតពីខាងលើទៅវិញកន្លែងគេធ្វើម្ហូបទេសភាពនៅខាងក្រោមនេះក៏ដើរយកម្ហូបមកយកឲ្យភ្ញៀវនៅតាមកញ្ចុះអូសិតតែត្រីកន្លែងនេះគឺគេអត់ឲ្យយើងស្ទូចត្រីទេគឺគេចិញ្ចឹមដើម្បីឲ្យយើងមើលអញ្ចឹងណានេះម្ហូបកំង ពេញគួយហូបពេញគួយ អត់ទេគាត់ដាក់នេះពួកគាត់គេទេណែឆ្លុះគ្នាជាមួយតាខ្លួនដែរ អូយមកអើយ បាក់ដល់បងជីឡានខ្ញុំបាក់ដល់បងខ្លាចហើយលឺស៊ីនៀតហើយពីរនាក់ទៅនាង ឆ្លុះគ្នាវាយគ្នាហើយតែខ្លាំងរៀងខ្លួនណា នេះត្រូវជ្រុងនេះអូយឥឡូវតាមកណាចឹងទៅ អញចាំអត់ឈ្នះទេហើយប៉ះដៃប៉ះនេះហ្នឹង ឃើញហើយអត់ស្ងាត់ទេបានខ្ញុំមក បាត់ស្ងាត់ទេ គោនេះมันមានតកួន ច្រើនណាស់នេះ ឡំគូគ្រឿងពោះគោតែបានតកួនច្រើនជាងពោះគោចូលចិត្តតកួនច្រើន សិតតែតកួននេះពោះគោគេនេះ ហើយអានេះឆាឆែតមួយគឺពោះគោពោះជ្រូកមួយកាពះជ្រូកនិងក្រងតែអាដាងក្រងឯងខ្ញុំខ្លាចវាខំមាត់ ហើយអានេះមាន់ដុត ប្រហុក អានេះបាក់គេតំណងនេះប្រហុកគេមានដាក់គ្រឿងក្នុងមាន់ហ្នឹងហ្មងហើយបើអានេះត្រីអាំងអំបិលត្រីដុតអំបិល អ៊ំមកត្រីមុន បានពីរព្រោះអីវាស្ទើអញ្ចឹងគេដាក់ពីរឲ្យហ្មងមាននំបញ្ចុកមានអីទៀតនេះអានេះទឹកគេនេះទឹកអំបិលទុំ ត្រីផ្អែម ទឹកត្រីផ្អែមអីគេនេះគេមានឲ្យ3មួយសែតគេយើងស្រឡាញ់អីយើងដាក់ហ្នឹងទៅនឹកឃើញតែរឿងលេងគ្នា គូគឹមលឿនឆាប់អេគូគឹមលឿនឆាប់បានលេងបៀ ចឹងឯងហៅមក ហៅមកទៅខ្ញុំសួរថាថ្ងៃ9 15 16អីហ្នឹងទៅទៅចេះដឹងតែណាគាត់ថាថ្ងៃ9ថ្ងៃ10ហ្នឹងទៅចែកអំណោយនៅទៅចេះហ្នឹងហើយទៅដេកមួយយប់ហើយ អើយនិយាយប្តី ហ្នឹងហើយប៉ុន្តែជាឡាន25អីដែរទៅតា យាយ phải rồi đó. Anh đi qua nó ăn mà nó ăn thế anh ở cái đặt thêm. Cái chạy nó chạy phân nó không hay. Vô mấy? Vô lắm. Tôi អាចារ្យនេះបែកបាត់ មកគេបែកយកចឹង ដល់ឯណាតំគ្រាន់តែស្រីថងបែកឯណាកាមេរ៉ាមានផងតាំង សាក់សៃ សាក់សៃ តាខ្លួនអ្នកធ្វើបែក ដឹងច្បាស់មកកាន់ទាញមកគាត់ទាញបែកមកសុំស្រាប់ព្រាហង គេយកនេះ ហើយត្រង់នៅបោះស្លាកកាយ ធម្មតាតែបើយូរបែកដុត ចង់និយាយថាបើសិនជាត្រីបើសិនជាបងប្អូនកំងត្រីខ្ញុំ suggest កុំកំងអីពីព្រោះឯចាំយូរណាស់ បើតែស្លោឲ្យប៉ុណ្ណឹងអីក៏ថា បើសិនជាសឡបើសិនជាអីផ្សេងអាហ្នឹងលឿនរបស់គេមែនក៏ប៉ុន្តែបើសិនជាត្រីជៀសបានជៀសទៅពីព្រោះឯត្រីយូរហើយថ្ងៃហ្នឹងមកក៏អាត្រីគេទូចទូចអញ្ចឹងគេដាក់ឲ្យពីរភាគច្រើនត្រីគេធំធំគេដាក់ឲ្យតែមួយមួយអញ្ចឹងណា សភានឹងខ្ញុំនេះ នោះអត់ទៅទៀតនេះ មន់ចឹងឲ្យចាស់ទៅទៅស៊ីនេះមកមីអាមន់ឡើងដូច ហ្នឹងហើយ ស៊ូ ខ្ញុំមានហ៊ានខំអាកាលខ្ញុំដាក់ដែកខ្ញុំខ្លាចជ្រុះដែកខ្ញុំមក មាន ឡើងឯងទៅមុនយើងទៅក្រោយហ្នឹងចឹងដែរអាដូចជាដូចគេហៅស្អីគេហៅឆឹងមន់ហ្នឹងម៉ែផ្អែមផ្អែមដល់តអត់ហ៊ាន អាហ្នឹងមន់ស្រែគេណាស្បិត បាត់ទេហូបទៅមកក្រុងវិញហ៎ កន្លែង កាលហ្នឹងអា ផ្ទះអង្គោអីគេខ្មែរខ្មែរអង្គោហ្នឹង ពួកមកពួកទៅដូចគេមកដុំ អីក៏មិនទៅអេក៏ទៅតែក៏ជួយ ជីឡានក៏ទៅតា ហើយក៏ចាត់ជួយបញ្ចាត់ទឹកត្រីអូន ហើយទៅណាគ្រូទៅក្នុងដែរ ហ្នឹងហើយមានតែថ្ងៃមួយយើងទៅលេងវល់ល្ងាចក៏គេអត់ជូនទៅ ពងសោម ពងសោម ហើយបាទជូនទៅ ជាប់គេ ជីឡានជីគេអូជីឡាន បលេង បលេងយើងឡាបលេងខ្ញុំយកធ្វើទេលោកព្រះ គាត់តាមតែមិនធ្វើឯង ទៅអត់តន់ណយមកស៊ីបាយហ្នឹងវាត្រូវទៅធ្វើការបាទថ្ងៃហ្នឹងដឹងម៉េច ព្រលឹមឡើង លំឡើងងើបម៉ោង9ហើយហ្នឹង យកធ្វើមិនយកទៅមកមុន បើទុំមែន មានណាគ្រាន់តែទៅហូបអាយ៉ាំឆាហើយទៅទិញកៅអៅឡើង1ម៉ោងជាងអាហួរអាហៀទិញកៅអៅឡើង22អាវ ងាប់គេ discount មែន អត់ discount ទេ ហើយមានសំមាននេះអីមានកាត់សំអឺអត់ព្រមប្រាប់ មានទេ no មែនអាហ្នឹងមែន10 11ណា ទិញគេ ប្រែនអាគេហៅអីគេអាសូរ៉ាអាគេហៅខ្មែរ Reason ងាប់ប្រហែលហ្នឹងចឹង អស់จะ500 ម៉ែ22អាវ 22អាវអាហៀ8ប៉ុន សួរវាអត់មានយកនេះអីខ្លះទេ អត់ទេ អត់មានឲ្យអត់មានអីទេ អត់ទេអត់ទេនេះវាប៉ុណ្ណឹងទេ ចុះឯងប្រមូអាហូលពីបិណ្ឌម្នាក់យើពីពុទ្ធ លួកដានក្នុងលួអានេះបាន វាមានតែនេះមានតែគេដាក់ឲ្យអញ្ចឹងគេដាក់នេះឲ្យ មានអីចូលតែម្នាក់មកសពុតម្នាក់អត់ហ៊ានទិញអាវប៉ាក់ថ្លៃមក300ខ្ញុំមកដុតមួយប្រហុកនិយាយកុំឲ្យលឺកុំឲ្យ គ្នាណែ កុំឲ្យពូតកង់គាត់ឃើញគាត់លឺស្អីណា គ្រឿងពោះគោ ជួគ្រឿងពោះគោនេះមើលឃ្លានម៉ែមើលឆ្អឹងមាន់នេះខ្ញុំថ្ងៃនេះលេងដល់ហើយដៃ10តែមាន់ហ្នឹងមិនប្រើដៃ10ទេវាបានហូប ត្រីគេក្តៅក្តៅដល់ទៅញ៉ាំញ៉ាំទៀត មាន់កាន់មាន10បងប្អូនលើញ៉ាំនេះទៀត ញ៉ាំបងប្អូនសឡគេមើលទៅតំណុកណា អាំងមកដុត ត្រីអាំងមានពងទៀត អាំងមានពងហើយវាគឺត្រីทะเลមានត្រីចាំឯណា ខ្ញុំទិញបាំងហ្នឹងមកចឹងហើយតចាំថាជួបគាត់ទៅថាអាមួយនោះ តែបងប្អូនឥឡូវណាខ្ញុំយកពងឲ្យមើលនេះពងត្រីភាគច្រើនយើងមិនសូវដែរជួបទេនេះពងត្រីជាតិសាច់ត្រីគេសាច់ផ្អែម ហើយនេះត្រីทะเลមកមិនត្រីចាំនេះគឺជាតិផ្សេងសាច់គាត់ណាតែមែន គេមានប្រកប ត្រីចាំសាច់ផុយឯង ខើបើ ហើយនៅកោះ កាមេរ៉ាពងរោលេងអញ្ចឹង ត្រីបាំងហ្នឹង នេះម៉ែជើងមាន់ សុំតយបងប្អូនអង្គុយលើងរឹងហើយព្រោះជើង ពិការ តែគូលឹងនឹងដែរ អត់ដល់ យើងដល់បន្តិចមក មកម៉ែអត់ឃ្លានទេហូបជើងមកបានតែគេកាត់ស្អាតណាមែនទេ ត្រីអញ្ចឹងមកអានេះទឹកជ្រលក់អីគេ ខ្ញុំបើទុំអីយកទឹកត្រីបើទុំអីនេះ អានេះក៏បានដែរ ណាហ្នឹងបានហើយ ហើយក៏កង អាហ្នឹងទឹកអីគេទឹកត្រីគេហៅហៅ ហើយក៏កង ហើយក៏កងហៅហៅ គុំនៅគេហៅបន្តិចទេនៅខាង ញ៉ាំបងប្អូន ទឹកជ្រលក់គេមានពីរធឺ ចង់និយាយថាត្រីតើគេភ្លាមភ្លាមយើងហូបភ្លាមភ្លាមมันឆ្ងាញ់នៅក្តៅក្តៅ ចឹងបានកំងវាយូរ ក៏ប៉ុន្តែមន់រៀងនេះបន្តិចរៀងចាំបន្តិចចង់និយាយថា ចាំយូរមុន នៅមិនចាំទេចាស់ចាស់ស្បែក ហ្នឹងមាន់ បងប្អូនមកមកណាមកស្បែកខ្ញុំអត់សូវនេះទេណាចាំមន់វារៀងស្វិត ឡើងស្ករមន់ណា ក៏ប៉ុន្តែបើសិនជាយើងនិយាយពីគុណភាពហើយឆ្ងាញ់ឆ្ងាញ់គឺឆ្ងាញ់មើលឲ្យកំសត់មកបងប្អូន អានេះដូចគល់ក្រៃគេកិនឡើងមកហ្មង បើចង់ដឹងថាឆ្ងាញ់ឆ្ងាញ់អាចមកសាខ្លួនឯងបានណាអត់ឆ្ងាយពីពេញទេយើងនិយាយទៅជាយ៉ាងយូរណាស់1ម៉ោងអញ្ចឹងណា ជីហួសពីគៀនស្វាយប្រហែល5នាទីអីហ្នឹងអត់ដល់ អត់ដល់ទេ មកផ្លែតតា ញ៉ាំហ៎ញ៉ាំហ៎ អូគេនិយាយសើចត មិនខំមកទេអត់បានបានណាយាយគេទៅស្មានអីគេ អឹមហើយបងហា មកទេ មិននេះឈ្ងុយមួយយ៉ាងតាសតេនេះប៉ះជ្រូកឯងប៉ះជ្រូក ទេជ្រូកមួយមកខ្លាំងទៅអត់ឲ្យដាក់ខ្លាំង ឡើងផងជួយជួយផងណាទៅហេពី បងអូននេះត្រីនំចុកឆ្ងាញ់ពេកទៅអត់ទៅអត់រួចត្រីគេផ្អែមណាខ្ញុំតបមកត្រីក៏បានដែរ តែត្រីសាច់ ត្រីផ្អែមមកត្រីថ្មីថ្មីមិននិយាយទៅខ្លះ ហាក់អីទេហាក់ ស្អប់ត្រីគឺវាមានឆ្អឹង ឆ្អឹង អានឹងឆ្អឹងច្រើន ឆ្អឹងច្រើន ត្រីទូចចឹងឆ្អឹងហ៎បានធ្វើម៉េចបងប្អូនទៅទៅហូបបានហូបព្រោះអត់ឡែខ្លាចឆ្អឹងអត់ទាំងអស់ហ្នឹងបាយរៀងប្រឡាក់តិចហើយពួកអី ដៃ10 ដៃ10មិនហែកមន់ចលៀង បងប្អូនដូចកាន់ឡើងស្វិត កាន់ឡើងជាប់ហ្មងឡើងស្និទ្ធហ្មងខ្ញុំអញ្ចឹងថាមិនកាន់ហ្មងកុំឲ្យប្រឡាក់ សុំឆាគេទៅមកអាយកហូបខាងខាង ទៅ មួយឆាខាង ឆាកឆែត ឆាខែតនឹងមួយម៉ាត់មើលអីគេដាក់នេះ ដាក់លឿនក្នុងសិន មកហៀចាប់ទេ ចាប់ នេះចៃបងប្អូននេះចង់យកអាហ្នឹងក៏បានទឹកត្រីកោះកុង នេះដូចទឹកត្រីផ្អែម ទឹកត្រីផ្អែម មានទឹក7 ទឹក ទុំ 7ទុំ ញ៉ាំហ៎ បៀកតែមួយគឺអត់ប្រែ ហើយប្រែបំលែង អូខេបងប្អូនឥឡូវនេះគឺម៉ោង2ហើយឥឡូវបងប្អូនឃើញហ្នឹងគោលាន់ភ្លៀងឥឡូវម្លឹមឥឡូវតាមរៀងរាំងឥឡូវចេញទៅវិញហើយបាទកន្លែងនេះសបាយចង់និយាយថាបរិយាកាសមហូបអីហ្នឹងអាចទទួលយកបានទេសភាពស្រស់ស្អាតអីចឹងណាមកសាទឹកគឺសបាយបាទ គេលក់បាច់មកឈប់នេះមកឈប់មកឈប់មាន4អ៊ំស្រីអូខេមកទេ3ដុល្លារអ៊ំស្រីបើអ៊ំស្រីសម្រាប់កំដូរបានមួយឈុតតែចឹងនំ កក់ឈូបងប្អូនអានេះគឺគេអត់យកលុយទេបើសិនជាយើងចង់ទិញអីចឹងយើងទៅទិញគេហៅដូចកាតចឹងណាកដៃមួយចឹងយើងបដូរអាហ្នឹងទៅជាម្ហូបឬក៏ទឹកកកឈូសអីវិញចឹងកកឈូសហ្នឹងយើងមានជម្រើសចង់បានគ្រប់មុខក៏បានចង់ដាក់អីក៏បានដែរគេមានដាក់កែវគេដាក់កែវគេចឹងមកកែវហ្នឹងណា ខ្ញុំពុតវាដាក់ទៅកមក